ដើម្បីធ្វើយ៉ាងណាអភិវឌ្ឍអបតីនឹងជឿនលឿនទៅបានដែរពីប្រទេសខ្មែរយើងជាដើមបានទទួលបានអា EBA ហ្នឹងដោយសារម៉េចដោយសារគេឃើញថាប្រទេសយើងកំពុងតែងើបពីសង្គ្រាមហើយកំពុងចាប់ដើមអភិវឌ្ឍថ្មីថ្មីចឹងទេប្រទេសមួយចំនួនដែលជាប្រទេសមួយដែលគេមានលុយគ្រប់គ្រាន់ជាប្រទេសអ្នកមានហ្នឹងហើយគេបើកសិទ្ធឲ្យខ្មែរយើងមិនទទួលមិនចាំបាច់ទៅបង់លុយហ្នឹងទេអនុគ្រោះពន្ធអនុគ្រោះពន្ធនោះលើកលែងតែអាវុធទេបានគេយកពន្ធគេមិនឲ្យចូលតែពីអាវុធស្អីក៏បានដែរអញ្ចឹងបានគេដាក់ពាក្យមួយថាកាត់តា EBA ហ្នឹង everything but arm ណាហឹងសេចក្តីប្រកាសរបស់អង្គការជាតិស្តីអំពីកាហោថាកលែងសិទ្ធិមនុស្សហ្នឹងខទី25ក្តីក៏ទី28ក្តីអានឹងយកបានអានពីមុនមកហើយហើយនឹងសេចក្តីប្រកាសគឺអកតកាសញ្ញាអន្តរជាតិស្តីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ទី2.1.2ហ្នឹងអានឹងខ្ញុំបានអានទៅមុនហើយអស់ដូច្នេះចំណេះអីឬខ្ញុំសូមសង្ខេបដោយខ្លីប៉ុណ្ណឹងដល់ទុកយើងនេះទៅឲ្យលីសំតាំងគាត់ជាអ្នកធ្វើការវិនិច្ឆ័យបន្តទៀតក្រោយពីខ្ញុំបាទសូមបញ្ចប់ដោយខ្លីប៉ុណ្ណឹងបាទអរគុណណាលោកថេរិនបានលើកឡើងក្បោះក្បាយទៅលើការចាប់ដើមនៃការពិភាក្សានៅក្នុងមេត្រានៅគោលការណ៍ទី2ឬក៏សច្ចកតសច្ចនាកោទី7ហើយនិងទី8ដូចជាមានកត្តាមាន4កត្តាសំខាន់ទី1គឺការរាតត្បាតទី2គឺចំនួនទី3កត្តាប្រែប្រួលអាកាសធាតុនិងទី4វិសមភាពភាពក្រីក្រឬក៏ការរស់នៅរបស់ប្រជាពលរដ្ឋនឹងមានភាពមិនស្មើគ្នាដូចជាស្រុកខ្មែរក្រខាងខាងកម្ពុជាក្ររបស់យើងយើងដឹងស្រាប់ហើយការរើសអើងការប្រកាន់ពូជសាសន៍ការជាពិសេសគឺអាចន្លោះទី2ហ្នឹងចន្លោះយើងថារដ្ឋបាលការចំណន់ COVID-19 ហ្នឹងយុវជនរបស់យើងទៀមទារហូតដល់កាចាប់ដាក់គុកលោកមិនវាងយ៉ាងមិនវាងណាហ្នឹងហើយដូច្នេះសូមនឹងកតាទី1កតាទី2គឺចន្លោះហ្នឹងបានន័យថារដ្ឋាភិបាលជាមួយនឹងយុវជនរបស់យើងហ្នឹងត្រូវបានចាប់ដាក់គុករហូតដល់ចាប់យុវជនរបស់យើងហ្នឹងដាក់គុកផងដល់កតាទី3គឺថាបំរែមរួលកាសធាតដឹងតាំងសារលើកឡើងហ្នឹងកាលនោះនៅខាងកម្ពុជាក្រមរបស់យើងហ្នឹងដូចជាអនាគតទៅនឹងលិចទឹកតំបន់យើងហ្នឹងហើយកតាទី4គឺវិសមភាពគឺការភាពក្រីក្ររបស់ប្រជាពលរដ្ឋរបស់យើងមានភាពរស់នៅខុសគ្នាឆ្ងាយមែនទែនរបៀបប្រជាជនខ្មែរក្រមនិងយួននឹងសំជិះអញ្ចឹងកណាជាធម្មកណាការអង្គបាទក្នុងគុំព្រះអង្គជាទីសក្ការៈរិនជាទីរាប់អានព្រះរាជនុធារៈគ្រប់ព្រះអង្គនៅក្នុងស្រុកទាំងក្រៅស្រុកជាទីសក្ការៈញាតិបងប្អូនខ្មែរនិងខ្មែរក្រមទូទាំងពិភពលោកទាំងអស់ជាទីគ្រប់ព្រះអង្គផងដែរបាទក្នុងនាមយើងជាអ្នកយកច្បាប់ទាំងឡាយមកបកស្រាយទៅតាមមាត្រាមួយចំនួនដែលតាក់ទិនជាមួយនឹងការអភិវឌ្ឍប្រកបដោយចីរភាពទៅតាមដំណាក់កាលរបស់វាយើងមើលឃើញថាប្រទេសមួយចំនួនដែលជាអ្នកចោះហត្ថលេខីជាមួយនឹងអង្គការសហជាតិដើម្បីអភិវឌ្ឍនៅលើពិភពលោកនឹងជាពិសេសប្រទេសមួយចំនួនដែលតាក់ទងជាមួយនឹងប្រទេសដែលកំពុងតែអភិវឌ្ឍនឹងដូចជាប្រទេសខ្មែរប្រទេសវៀតណាមប្រទេសឡាវជាដើមនឹងពមៀជាដើមនឹងមានអង្គការមួយចំនួនដែលជាអ្នកហៅថាអង្គការដែលធ្វើការទំនាក់ទំនងដើម្បីសិក្សាអំពីភាពប៉ះពាល់នឹងនៅប្រទេសមួយចំនួនហើយដើម្បីជួយអភិវឌ្ឍនឹងគឺគេតែងតែទៅដល់កន្លែងនោះផ្ទាល់ទៅដល់កន្លែងមួយចំនួនដូចជាហេតុអីបានយើងនិយាយប្រទេសវៀតណាមហ្នឹងជាពិសេសនៅកម្ពុជាក្រមហ្នឹងច្រើនម្ល៉េះអំពីការអភិវឌ្ឍតាំងពីចំណន MDG ហៅថា Millennium Development Goal ហ្នឹងរហូតដល់ MDG ហ្នឹងឆ្លងមកដល់ SDG ហេតុអីបានគេនៅតែនិយាយអំពីការអភិវឌ្ឍបន្តមកទៀតនៅតែមិនចប់មិនហើយតាំងពីការអភិវឌ្ឍសហសវត្តអភិវឌ្ឍប្រកបដោយចេរភាពមកដល់ការអភិវឌ្ឍប្រកបដោយចេរភាពនៅបច្ចុប្បន្នហ្នឹងហេតុអីគេនៅតែនិយាយអំពីគោលការណ៍អភិវឌ្ឍសហសវត្តហ្នឹងគោលការណ៍អភិវឌ្ឍអសវត្តសហសវត្តរហូតដល់បច្ចុប្បន្នគោលការណ៍អភិវឌ្ឍប្រកបដោយចេរភាពហ្នឹងគេនៅតែនិយាយអំពីដំណោះស្រាយអញ្ចឹងរឿងរ៉ាវទាំងអស់ដែលយើងយកមកនិយាយនៅទីនេះមាត្រាទី1ទី2ហ្នឹងដែលយើងនិយាយថាការកាត់បន្ថយនៅភាពក្រៃក្រការកាត់បន្ថយនៅភាពអត់ឃ្លានជាដើមហ្នឹងសិតតែដំណោះស្រាយណែ
SDG ហ្នឹងបងប្អូនតើយល់ថាហេតុអីបានយល់ពាក់ថាការអភិវឌ្ឍប្រកបដោយជីវភាពនោះគឺដំណោះស្រាយហ្នឹងឯងខ្ញុំនិយាយដល់ទីនេះចង់បញ្ជាក់ថាដំណោះស្រាយរបស់អង្គការសន្តិជាតិហ្នឹងគឺតែមានភ្នាក់ងារសំខាន់របស់គេទោះបីគេមិនចោះសិក្សាផ្ទាល់នៅក្នុងប្រទេសយើងក៏ដោយក៏ប៉ុន្តែគឺមានអាផ្នែកជំនាញការរបស់គេហ្នឹងសើចទៅតាម Google Maps សើចទៅតាមប្រព័ន្ធធារាសាស្ត្រសើចទៅតាមភូមិសាស្ត្រជាដើមណាដែលគេមើលឃើញណាទឹកដីកម្ពុជាក្រោមនេះជាទឹកដីមួយមានហានិភ័យក្នុងអនាគតខាងមុខនឹងយ៉ាងខ្លាំងណារហូតដល់ក្រោយពីពេលគេមើលឃើញថាអនាគតខាងមុខ30ឆ្នាំបន្តទៅមុខទៀតហ្នឹងគឺថាក្រោយពីពេលតកកនៃភ្នំតកកនៅអារ៉ុបខាងកើតហ្នឹងវានឹងរលាយចេញមកនៅប្រទេសគ្រីនឡែនហ្នឹងរលាយមកវានឹងអាចកើនទឹកសមុទ្រឡើងពេលដែលកើនទឹកសមុទ្រហ្នឹងឡើងគឺថាប្រទេសមួយចំនួនដែលនៅក្នុងតាមទំនប់សមុទ្រហ្នឹងគឺថាវានៅទាបជាងលេវូលទឹកសមុទ្រអញ្ចឹងហើយគេមើលឃើញថាតំបន់ខ្មែរកម្ពុជាក្រោមនោះគឺនៅក្រោមលេវូលទឹកសមុទ្រហ្នឹងគឺខ្លាំងមែនទែនរហូតដល់គេមើលឃើញហានិភ័យហ្នឹងគេត្រូវតែមើលឃើញការអភិវឌ្ឍហ្នឹងត្រូវតែជួយដល់តំបន់ហ្នឹងចាប់ដើមពីឡងតោអញ្ចឹងឲ្យប្រទេសហ្នឹងត្រូវតែដឹងថាខ្លួនឯងមានហានិភ័យដល់កម្រិតណាទើបអាចការពារដល់30ឆ្នាំក្រោយទៀតកាត់គិតផិតនៅជំងឺមួយចំនួនដែលតែកតងជាមួយនឹងការបំរែប្រមូលធម្មជាតិហ្នឹងវាកើតឡើងនៅរឿងហានិភ័យដល់ជីវិតមនុស្សរហូតដល់អាចតែកតងដល់ប្រទេសជាតិដើមប្រទេសវៀតណាមនឹងច្រើនអញ្ចឹងទេជំនួយទាំងអស់ហ្នឹងมันមកមិនមែនថាគេចេះតែជួយទៅវៀតណាមតាមតែគំនិតគេគិតឃើញរបស់ប្រទេសអូស្ត្រាលីហ្នឹងហេតុអីបានជួយទៅប្រទេសវៀតណាមច្រើនហើយមិនជួយទៅខ្មែរអញ្ចឹងគេមើលឃើញនៅតំបន់អាស៊ីដែលគេហៅថាឥណ្ឌូចិនមានខ្មែរមានឡាវមានយួនហ្នឹងគឺថាប្រទេសណាមួយដែលមានហានិភ័យច្រើនជាងគេអញ្ចឹងទឹកដីកម្ពុជាក្រោមជាទឹកដីទំនាបជាងស្រុកខ្មែរអញ្ចឹងមានបងប្អូនមានឮសូរថាពីដើមដែរគេហៅថាជិនឡាដីកោកជិនឡាទឹកលិចហ្នឹងអញ្ចឹងខ្មែរក្រោមយើងវានៅក្នុងចំណោមជិនឡាខ្មែរដែរប្រទេសខ្មែរនោះមិនដល់តំបន់ដីទំនាបទឹកលិចទេសម័យកាលនោះវានៅទឹកលិចក៏ពីពេលទឹកសមុទ្រហ្នឹងអាចកើនឡើងទៅអាទឹកសមុទ្រហ្នឹងអាចវិលត្រឡប់មកភាពដើមវិញអញ្ចឹងទេវិលត្រឡប់មកវិញទឹកដីដែលយើងដែលកំពុងតែកកើតនៅផលដំណាំទាំងឡាយវាត្រូវលិចអស់អញ្ចឹងគេលុយកាសទាំងអស់ដែលគេត្រូវបញ្ជូនទៅដល់ប្រទេសវៀតណាមឬក៏នៅលើទឹកដីកម្ពុជាក្រោមនោះត្រូវឲ្យរដ្ឋាភិបាលវៀតណាមហ្នឹងសិក្សាមើលអ្វីដែលត្រូវធ្វើមុនអញ្ចឹងគេផ្ញើដូចរិទ្ធនិយាយអញ្ចឹងថាមេត្រាទី8មេត្រា11មេត្រា12មេត្រា13ចម្ដានហ្នឹងសឹកតែជារឿងមួយគេផ្ញើលុយហ្នឹងទៅជាបន្តដើម្បីដាក់គម្រាបក៏ដូចជាដាក់គម្រាបអញ្ចឹងអាហ្នឹងក៏ដូចជាដាក់គម្រាបដាក់អភិវឌ្ឍជួយស្ដារអភិវឌ្ឍតំបន់ហ្នឹងគេមើលឃើញថាតំបន់ហ្នឹងបើមិនធ្វើអ្វីសោះទេមនុស្សដែលរស់នៅតំបន់ហ្នឹងគឺត្រូវមិនត្រឹមតែមិនបំបត្តិភាពក្រៃក្រោមិនបំបត្តិភាពអត់ឃ្លាននឹងបានទេគឺធ្វើឲ្យមានហានិភ័យនឹងទៀតហានិភ័យទី1មនុស្សវាមានទីតាំងមួយចំនួនតិចតួចណាស់សម្រាប់ការបង្កបង្កើនផលដំណាំឬក៏ផលស្រូវជាដើមដើម្បីដាំបាននៅរុក្ខជាតិទាំងអស់ហ្នឹងមកដើម្បីជាអាហារហើយចុះបើទឹកលិចអស់បើតំបន់ហ្នឹងប្រែប្រួលធារការរហូតដល់มันអាចធ្វើស្រែចម្ការបានអាកន្លែងហ្នឹងហើយបានអង្គការសហជីវជាតិមើលឃើញតម្រូវឲ្យប្រទេសដែលនៅជិតយើងហ្នឹងគឺប្រទេសអូស្ត្រាលីហ្នឹងដែលជាអ្នកនៅភូមិផងរបងជាមួយអាស៊ីយើងហ្នឹងគឺតាមមានប្រទេសអូស្ត្រាលីហ្នឹងជាប្រទេសមួយដែលមានសេដ្ឋកិច្ចកំណើនខ្ពស់ជាប់នៅក្នុងពិភពលោកហ្នឹងជាលំដាប់ថ្នាក់ទីហៅថាអ្នកមាននៅក្នុងពិភពលោកហ្នឹងក្នុង G20 ហ្នឹងប្រទេសអូស្ត្រាលីហ្នឹងគឺជាប្រទេសមួយដែលជាប់នៅក្នុងដំណាក់ថ្នាក់នៃក្រុមអ្នកមាននៅលើសកលលោកហ្នឹងគឺតែប្រទេសដែលមក20ប្រទេសហ្នឹងអញ្ចឹងអា20ប្រទេសដែលមានតួនាទីដែលជាអ្នកមានជាប្រទេសអ្នកមានហ្នឹងគឺមានតួនាទីយក SDG ហ្នឹងទៅអភិវឌ្ឍអញ្ចឹងគេមើលឃើញថាប្រទេសណាមួយមានចំនួនទៅលើខាងអីអញ្ចឹងប្រទេសអូស្ត្រាលីជ្រើសរើស4កតាខណ្ឌហ្នឹងអញ្ចឹងដូចលើកឡើងមកអញ្ចឹងមាត្រាទីទាំង4ហ្នឹងដើម្បីឲ្យការអភិវឌ្ឍហ្នឹងគឺថាជំនួយលុយហ្នឹងតើគេមើលទៅតាមទឹកលុយហ្នឹងគឺតើទៅលើការអភិវឌ្ឍហ្នឹងតើប្រមាណ10ចិច្ចនៅទីនោះអញ្ចឹងរដ្ឋាភិបាលវៀតណាមហ្នឹងទៅការយកលុយរបស់គេហ្នឹងទៅចោះសញ្ញាហ្នឹងអញ្ចឹងនៅទីនេះយើងចង់បញ្ជាក់ទៅបងប្អូនខ្មែរក្រោមយើងដែរថាលុយទាំងអស់ហ្នឹងយើងគួរតែនាំគ្នាតាមដានមើលដែរបើមិនតែរដ្ឋាភិបាលហ្នឹងមិនបានធ្វើអីសោះហើយចេះតែreport រឿងរ៉ាវទាំង lain ដែលខ្លួនបានទទួលហើយនឹងឲ្យអន្តរជាតិទៅហើយมันឃើញប្រែប្រួលអីសោះខ្មែរក្រមនៅតែក្រខ្មែរក្រមនៅតែអត់ឃ្លៀងខ្មែរក្រមនៅតែចាប់គុកខ្មែរក្រមនៅតែមានបញ្ហារឿងទាំងអស់នឹងហើយវាមិនតាន់គោរពទៅតាមសិទ្ធិ SDG នឹងទេអញ្ចឹងមានន័យថាប្រទេសវៀតណាមនឹងបានតែគ្រាន់តែចុះខសន្យាសញ្ញាយកលុយនឹងទៅទេក៏ប៉ុន្តែការអភិវឌ្ឍมันតាន់បានឃើញជាដុំកំភួនអីនៅឡើយទេ
มันตั้งแต่บังการเอาจำนวนมวยจำนวนได้เตะตัวจำนวนหนึ่งสิบหนุ่มเลยโดยการเลิกล้างมันจังสิบกุมารสิบเนปิกาสิบยนไกครอสิบสตรายไอจัดดาวไม่สิบจิตจานแบบแปะปนจำนวนนั่งอาการอภิบดนั่งจังบัดซึ่งสิบแต่ก่อนนั้นเต่าปานบอกบองเจ้าให้การอภิบดนั่งเวียนไปยาวใสคือการอภิบดนั่งดำไปลึกต่ำการดูสิบแต่ก่อนนั่งจังประเทศเวียดนามนั่งเหมือนตอนปานยัวอาจำนวนแต่ก่อนนั้นเต่าบังการเอาเพียบđi chậm rãi nó sẽ bẹp ôi cả ta mua chậm muối để tép tôi chậm muối đang sạch thêm muối nữa đi chậm đấy tiếng hát để dân khơi tha ca sạch xa rồi hỏi dân dân bàn lớn vô cho bắp nó ngồi này dễ nó đang bay bầm phư ôi bom ô dân mơ khơi tha rất thay bị ba Việt Nam chỉ rất thay bị ba muối cầm bụng tay thơ rương mua chậm muối đây bầm bạch nê chậm mỏ rồi bỏ chia bọt mai đời xa phải chia bọt mai nó cất mình miên nét chậm nén cáก็มันมีเนี้ยมีจำนวนดังของการเซอร์จิลวกเราจำนวนมวยจำนวนในแต่ตัวจำนวนในการพิวัติกรอบในเจริญเพียรนั้นหายเพียร์แรกใกล้ท้องเราบอกยวนนั้นเมื่อเคยท่าจำนวนได้เกี่ยวกับการมวยทู่หรือหลงเราบอกทำไมกรอบเยอะเนี่ยเวียนเพียร์ปะเฮาจะหล่อจิตใจเราบอกทำไมกรอบเยอะทั่วเราใส่บาลยวนนั้นเวียนเป็นปฏิบัติกรอบจังเต้ปฏิบัติกรอบนั้นแต่ทั่วไอ้ลุงจังเต้าอุตเตห์ฮอโดยจำเลือกลายหายตัวอาพิวัติทั่วเผาตึกเพลาเพลิงตอนนั้นลำบันสายจมก้าได้รบหลุดถังยึดจะด่ามันมันซองเลยให้เจ้าตาผมเปลี่ยนจะปักเลยจะปักเตี้ยไทยไทยเจ้าใจบังคับมาปวดกัดนั้นรูเรือลำบันกัดรูน้ำนั้นหรือก็จะปักลำน้ำบอกกัดนั้นเต่าก็กายจิ้งเต่าชูจิ้งนำไปกินเพื่ออภิบาลนั้นตอนปั้นไต่กายอภิบาลนั้นไม่เจอวันดันจะด่าโดยเจอวันดันจะด่านั่นแค่นี้ยังได้ที่บอกกัดนั้นมันตึมไต่มันดอกสายเต้แทนแต่ลบเตี้ยดักกุ๊กเตี้ยจับกัดดักกุ๊กให้เจ้ากัดท้าคุกคิดจำนวนหนึ่งกรมมวยจำนวนได้ทั่วอ้อยรุ่นใหญ่รุ่นใหญ่เราครองดับบ่อนก็เป็นในการปิดเราไทยบาลลังเต้เจียนเนี้ยบังการเราดูราวแต่ออกนั่งหายพลอนโยอาแต่สมัยบอกก็ได้เจียนเนี้ยเมียนกันพลองเจ้าเนื้อตั้งวีบูรานันกาเราพวกกระดาษกันมอลโฮดมอลใบเต่าเจียก็เหมือนบ้านตัวพลอนนั่งหายก็ตัวจอกุปิดจะจำไหมโดนเจียรินเลือกลางทากตาตีมวยได้แผ่นได้เม็ดยังกระทาจมือเรียบบาดนั่งโดยหลบยังมึงวางจะดามเนี่ยยังมึงวางก็อัดเมียนโจรวงของการเงียเตียมเตียอ่าไว้เข้าปิดจับประเทศเวียดนามได้ก่อนได้เตียมเตียเราอ่าไว้ได้เกี่ยวบอกก่อนไปได้แพนแดนเมกเรื่องจมือเรียบบาดนั่งการล้างเราประเทศเวียดนามประเทศเวียดนามเมียนโกลกาม้วยท้าหนึ่งจมหน่วยตะดอนจนเด็กไกรกรอเหมือนตอดหายจนได้ตู้กัดเมียนแตกเมียนสมัยเมียนบอมเอ็มโอนก็ช่วยเราจมูกมวยจมูกแทบตัวจมูกหนึ่งก้าวเราไปจานทายโยมยันมันวางเคลียต่อส้มดาวเราหดดาวคุ้มไปต่อเจียมันเอาเคลียหายจอดเคลียทานนอนหมักกรมไปบวนแนกนั้นก็บอกกอเรื่องเราคุ้มเจียได้ไม่จับในดักกุปีดอกนู่หายเจียจมูกมวยแต่ยังเมื่อเคยทาอาประปอนดักนอมเราบอกปฏิคุ้มเหมือนนี้มวยนี่มันต่ออ้อยบองโอนยังนั่งนอนเคลียงตุยจำเตะรวงจำเราพอไปย่อยแต่การล้างโดยแองบานุตลูตราแต่ยืนยิ่งโจรวมจำไหนของการนี้เตรียมเตี้ยหรือก่อนมือเคยน่าจำไหนอ่ะว่าจะมีนามุ้ยแต่บานการล้างโดยรัฐบาลเวียดนามนั่นบานอาเยืนเถื่อกาโตบาบานจำไหนแต่ยืนยกจะบักกาพิวัตรประกอบโดยเจริญเพียรนี้มองใหญ่นึกก็นองเนียนยืนแต่ตัวจะมวยหนึ่งกาอันวัดตอนรัวบ่ประเทศเวียดนามได้เกียรัฐบาลมุ้ยยกจำมวยดีบ่ประเทศต้องดำไปบ่มร้าเอาไปจีจวนมันเหม็นเต้าดำใบปานลอยนั่งหายจวนปวกอาอาญาทอแดนใดนั่งเต้าจับมันหรือจะดักโอเคมันเหม็นโยลอยนั่งดำใบกับผมร้าพอไปย่อยดรอสิลอยกาแต่งอ้อนนั่งเวียบานเมาคือลูตราไปองกาสามจีจีนนั่งเอาดำหนานประเทศโอซาลีนั่งปานเต้าเซ็กซ่าตอนให้เคยทานได้เต้าอาพิวัตรนั่งจมูกตะกอนนั่งบานเกิดเพื่อยังจมูกแต่เกย์เต้าอาพิวัตรนั่งเกย์อาพิวัตรตาตาปูนจมูกแต่ยังเมื่อเคยจมูกตีมุ้ยการเรียนตบจมูกนั่งเกย์เต้าทัวยังนะดำใบเอากัดบันทอยนาการควักหักนั่งเตดังชื้อเต้าเมียนตั้งปีเฮลแคร์ตั้งปีเมดิแคร์จะด่านั่งจังการติงนำเปการต่อจัวเปได้จะด่านั่งประเทศเวียดนามนั่งกลัวแต่เมียนอ่าแวร์แฟร์นั่งมุ้ยสำราบช่วยได้จนไกลกรอนั่งดำใบกัดบันทอยตีมุ้ยกัดมันตึ้งแต่เคลียร์ไปซีบ้างไงกับเมียนเลยนะแกบังไกลกรอนั่งไงเมียนเลยอย่างนั้นดำใบต่อมือจมูกนั่งประเทศเวียดนามมุ้ยเหล่านั้นเชียงบัตันแต่เชียงดังนั่งเน็ตในเมียนจมูกนั่งเต่าเพชรจะร้อนเหมือนเงยรัวมาวิ่งได้จังเงี้ยเพชรจะร้อนให้ไต่บันน้ำเย็นทานเอาตึกในกองเชียร์กรอมนั่งอายุต่อมาสายสปรามรอห้าสัปดาห์สลับเพชรจะร้อนตัวตาจมูกบุญจมูกเต่าในเวียดนามตอนดาเฟย์ตรงครองตีกรองจะด่านุ่มสาวตานรัวมาวิ่งได้เพชรจะร้อนตีมือกรอดเมียนเลยตีเปียเทียดจมูกได้เตะตัวจมูกหนึ่งครั้งเพชรจะด่านุ่มกรอดเมียนเลยตึงเทียดไอตีใบเทียด
អាគ្រូពេទ្យមួយចំនួនហ្នឹងមើលតែលុយហ្នឹងធំបើសិនគ្មានលុយមិនមើលឲ្យពេញលេងទេមិនមើលឲ្យច្បាស់ល្អទេអញ្ចឹងលុំលុំហ្នឹងក៏ធ្វើឲ្យជំងឺគាត់ហ្នឹងដិតដាបទៅកាន់តែខ្លាំងអាហ្នឹងទី1ទី2ទេចំនួនចំនួនហ្នឹងមិនត្រឹមតែចំនួនហ្នឹងវាទៅតាមពេកថាចំនួនវ៉ឬក៏ conflict ហ្នឹងទៅតាមពេលដែលកើតសង្គ្រាមនៅប្រទេសវៀតណាមគ្មានសង្គ្រាមហ្នឹងគឺយូរឆ្នាំណាស់មកហើយប្រទេសវៀតណាមតាំងពីឆ្នាំ1975មកដល់ឥឡូវនេះគ្មានសង្គ្រាមឯកាលដែរទេសង្គ្រាមមានតែមួយគត់រវាងសង្គ្រាមនៅទីនេះយើងចង់បញ្ជាក់ថារវាងរដ្ឋាភិបាលនឹងប្រជាពលរដ្ឋនឹងតែប្រកអញ្ចឹងប្រជាពលរដ្ឋហ្នឹងគឺគាត់មិនចង់ឲ្យប្រជាពលរដ្ឋមានបានទេគាត់ចង់ពង្រឹងស្មារតីរបស់អាចារ្យធររបស់គាត់ហ្នឹងឬក៏ក្នុងអាជួរបកជនរបស់គាត់ហ្នឹងឲ្យមានបានអញ្ចឹងកណាកាត់ពង្រឹងអាបកជនរបស់គាត់ហ្នឹងមានបានអាបកជនហ្នឹងវាមានសមត្ថភាពក្នុងការការពាររដ្ឋអំណាចរបស់គាត់ហ្នឹងឲ្យប្រជាពលរដ្ឋណាមួយអាចងើបឡើងបានទេអញ្ចឹងចំណុចមួយហ្នឹងហើយជា conflict មួយដែរប៉ុន្តែ conflict នេះគេហៅថា domestic conflict ណាអា domestic conflict ហ្នឹងគឺថាដូចជាការជម្លោះក្នុងផ្ទៃក្នុងគ្រួសារអញ្ចឹងវាមិនមែនចាំអាប្រទេសមួយមកឈ្នះប្រទេសមួយទេប៉ុន្តែអានេះជម្លោះនៅក្នុងគ្រួសារហ្មងជម្លោះរវាងរដ្ឋាភិបាលវៀតណាមជាមួយនឹងប្រជាជននៅក្នុងប្រទេសហ្នឹងជាពិសេសជម្លោះជាមួយនឹងជនជាតិភាគតិចមួយចំនួនជម្លោះជាមួយខ្មែរក្រោមហ្នឹងអញ្ចឹងបងប្អូនមើលជម្លោះហ្នឹងជម្លោះពីផៅសេដ្ឋកិច្ចហ្នឹងមិនអោយប្រជាប្រដ្ឋនឹងមានសេដ្ឋកិច្ចរុងរឿងបានទេតែថាប្រជាប្រដ្ឋមានសេដ្ឋកិច្ចរុងរឿងមានបាយហូបគ្រប់គ្រាន់ប្រជាប្រដ្ឋនឹងមិនគិតខ្វល់ខ្វាយពីរឿងអាហារហូបចុកប្រចាំថ្ងៃទៀតទេអញ្ចឹងគាត់មានការកំណើនការគិតរបស់គាត់នឹងគិតដល់ចំណុចមួយទៀតគាត់អាចទៀមទាននៅសិទ្ធិអ្វីមួយទៅតាមអ្វីដែលគាត់ចង់បានអញ្ចឹងរដ្ឋាភិបាលនឹងមើលឃើញចំណុចមួយចំនួនដែលតែទួនជាមួយនឹងអាធ្វើឲ្យអំណាចរបស់ប្រជាប្រដ្ឋនឹងខ្វាយចោលលូត្រាតែឲ្យមនុស្សនឹងឃ្លាតតើក្រៅឲ្យមនុស្សឃ្លានមនុស្សរវល់ចោតតែនឹងរឿងការងាររស់បាយរស់ទឹកប្រចាំថ្ងៃហ្នឹងទេគ្មានគិតគូរស្អីទៅរឿងនយោបាយអីផ្សេងទៀតទេហ្នឹងជាចំណុចរដ្ឋាភិបាលហ្នឹងគេមើលឃើញអាហ្នឹងខ្ញុំចាត់ទុកថាវាជាសង្គ្រាមមួយដែរវាជាចំនួនមួយដែរហៅថា war ឬក៏ conflict ហ្នឹងគឺតែកតួងនៅក្នុងអាខែ domestic conflict អញ្ចឹងតែកតួងជាមួយនឹងរដ្ឋាភិបាលនឹងប្រជាប្រដ្ឋនៅក្នុងប្រទេសកុម្មុយនីសគេបណ្ដាលឲ្យប្រជាប្រដ្ឋនឹងមានបានជារដ្ឋថៃបានទេឃើញទេវាតែងតែមើលប្រទេសនេះទេតែងតែមើលឃើញច្បាស់ហើយប្រទេសណាមួយដែលកាន់លទ្ធិប្រជាធិបតេយ្យមាននៃប្រជាប្រដ្ឋនឹងរដ្ឋថៃបានមានតែប្រជាប្រដ្ឋនឹងមានជារដ្ឋថៃបានអញ្ចឹងយើងមើលមហាសេដ្ឋីនៅប្រទេសដទៃនឹងគឺគេមានច្រើនណាស់រដ្ឋថៃបានចង់ធ្វើអីមួយទាល់តែតពឹងជាមួយពួកមហាសេដ្ឋីទាំងអស់នឹងអញ្ចឹងទៅយកដើមទុនពីមហាសេដ្ឋីនឹងទៅប្រើប្រាស់យើងរដ្ឋថៃបានគេនឹងគេឲ្យប្រជាប្រដ្ឋគេនឹងមានបានជារដ្ឋថៃបានហើយចឹងកណាប្រជាប្រដ្ឋនោះមានបានជារដ្ឋតែបានអាកំណើនសេដ្ឋកិច្ចប្រទេសគេនេះចាប់ដើមវិជឿនរឿងទៅតាមហ្នឹងតែចំពោះប្រទេសកុម្មុយនីសមួយចំនួនដែលនៅក្នុងលោកសព្វថ្ងៃហ្នឹងរដ្ឋតែបានមានជាប្រជាប្រដ្ឋវាធ្វើម៉េចវាចង់រក្សានៅអា power នៅកម្លាំងដែលគ្រប់គ្រងប្រជាប្រដ្ឋហ្នឹងគឺថាមានតែរដ្ឋតែបានទេបានអាចគ្រប់គ្រងបានអញ្ចឹងវាធ្វើអាចចំណុចទាំងអស់ហ្នឹងមិនអោយប្រជាប្រដ្ឋហ្នឹងអាចមានបានជាទេយើងមើលឃើញចាំទស្សវត្សណាមកហើយនៅប្រទេសវៀតណាមសូម្បីតែប្រជាប្រដ្ឋខ្មែរក្រោមឡៅរួមតាម50មួយគ្មានផងសូម្បីតែមនុស្សមាត់ខ្ញុំនឹងក៏រួមចង់បានទៀតដែរវាសឹងតែនៅក្រោមមិនតត់អ្នកក្រៃក្រោទាំងអស់ហ្មងអញ្ចឹងគាត់មើលឃើញអាចំណុចហ្នឹងវាជាចំណុចចំនួនមួយដែលបង្កើតចំនួនហ្នឹងដល់រដ្ឋថៃបាននឹងបង្កើតអាចំនួនហ្នឹងទុកក៏ហើយសម្រាប់ប្រជាប្រដ្ឋនឹងលើកឡើងបានហើយចំណុចទី3ទៀតអាខ្លាមិឆៃអាខ្លាមិឆៃនៅទីនេះចង់បញ្ជាក់ថាអាខ្លាមិឆៃវាកើតឡើងតាមអាធម្មជាតិនឹងផងរួមទាំងរដ្ឋថៃបាននឹងបង្កើតទៀតទីមួយប្រជាប្រដ្ឋយើងនៅតំបន់ជ្រោយយោបងមានលឺសូរទេប្រជាជននៅទីនោះកំពុងតែធ្វើស្រែសប់សោះរដ្ឋាភិបាលហ្នឹងតែបង្កើតរឿងមួយថាបង្ហូរទឹកប្រើជួយដើម្បីឲ្យប្រជាប្រដ្ឋហ្នឹងធ្វើកម្ដៅសេដ្ឋកិច្ចហ្នឹងឲ្យឡើងឈប់ធ្វើស្រែហ្នឹងឲ្យឈប់កម្មស្រូវធ្វើអង្គាវិញម្ដងអញ្ចឹងអង្គាចាំអាទឹកប្រៃហូរចូលស្រែពេញអស់ដល់ពេលអង្គាហ្នឹងចាំមិនបានអាទឹកស្រែហ្នឹងគឺជាទឹកប្រៃចូលស្រែចម្ការហ្នឹងបន្តបងមើលអាហ្នឹងហើយគាត់ជាការងារខ្លាំងមួយឆៃមួយដែរប៉ះតែខ្លាំងមួយឆៃហ្នឹងមនុស្សបង្កើតឡើងហ៎រដ្ឋាភិបាលហ្នឹងបង្កើតឲ្យមនុស្សនៅតំបន់ហ្នឹងក្រហើយប្រវត្តិសាស្ត្របានសិក្សាហើយប្រជាពលរដ្ឋដែលនៅតំបន់ជ្រួយយោគឺជាប្រជាប្រដ្ឋតស៊ូការបង្កើតនៅរឿងរ៉ាវទាំងឡាយការទាមទារសិទ្ធិសេរីភាពភាគច្រើនតំបន់ខ្មែរក្រោមយើងនៅខេត្តឃ្លាំងគឺជិញពីជ្រួយយោហ្នឹងមកអញ្ចឹងគេមើលឃើញហានិភ័យរបស់រដ្ឋាភិបាលហ្នឹងអាចបើទុកឲ្យតំបន់ជ្រួយយោហ្នឹងមានសេដ្ឋកិច្ចរឹងមាំមានស្រែចម្ការធ្វើពេញលក្ខណៈបានផលប្រយោជន៍ច្រើនប្រជាពលរដ្ឋហ្នឹងមានកម្លាំងមានកម្លាំងហូបចុកគ្រប់គ្រាន់ហើយអញ្ចឹងខ្ញុំមានឱកាសគិតនឹងសិក្សាតអំពីរឿងម្យ៉ាងទៀតអញ្ចឹងរដ្ឋាភិបាលគេបង្កើតរឿងមួយហ្នឹងបង្ហូរទឹកប្រៃមកមិនអោយតែឯងធ្វើស្រែបានទៀតទេអញ្ចឹងមនុស្សយើងកាលណាស្រែធ្វើមិនបានអង្គាអាបង្កងឯងចាំមិនបានលក្ខណៈដូចស្រែទេអ្នកមានលទ្ធភាពខ្ពស់បន្តមានលទ្ធភាពខ្ពស់មានបច្ចេកាសវិជាត្រឹមត្រូវមានការសិក្សាហ្នឹងគឺថាច្បាស់លាស់ហ្នឹងបានចាំគេនឹងរស់បាន
ហើយអញ្ចឹងប្រព័ន្ធធារាសាស្ត្រហ្នឹងទោះតែមានអុកស៊ីហ្សែនមានថ្លឹងថ្លែងទឹកកំបោរនឹងជាមួយនឹងទឹកសមុទ្រហ្នឹងឲ្យត្រឹមត្រូវទៅតាមលក្ខណៈប្រព័ន្ធរបស់វាបានអង្គារនឹងរស់រួចដល់ពេលដែលខ្មែរយើងប្រជាប្រដ្ឋនៅទីនោះនឹងឆ្លត់តែធ្វើស្រែចម្ការមានសមត្ថភាពមានតំណែងដឹងណាអញ្ចឹងបានតែមករដូវពីររដូវងាប់អស់ងាប់ទៅយូរទៅហៅប្រកដើមណាវាអស់អស់ដើមទុនអីខ្សែទុនខ្សែទុនបាត់ខ្សែទុនបាត់អាស្រ័យចម្ការនឹងមានធ្វើអីបានទៀតប្រងទឹកតែជូនពេញវាសើមនៅក្រោមនឹងសត្វតាជាតិប្រៃទាំងអស់ហើយបាល់ឡាទេមានតែធ្វើស្រ័យបានទៀតអញ្ចឹងបង្ខំចិត្តបោះបងស្រ័យនឹងកោនេះរត់ចោលស្រុកអស់អ្នកខ្លះរត់ចោលស្រុកអស់លីងហើយមានអាណាទៅគិតទេអំទីអាសិទ្ធសេរីភាពទេអំទីការចង់បានដល់អ្វីមួយក្រៅអំពីទៅរត់ពីតំបន់នឹងទៅរួកន្លែងដែលស្វែងរកនៅអាហារប្រចាំថ្ងៃហ្នឹងអាហ្នឹងចំណុចសំខាន់ណាបងប្អូនយើងសិក្សាកន្លែងនោះមែនទេណាពេលតែខ្លែងមិតឆែងណាมันមិនគេមើលមិនឃើញទេអន្តរជាតិគេមើលឃើញយើងបានប្តឹងគេជាច្រើនលើកហើយថាអាគំនិតជីកប្រេកយកទៅប្រៃចូលនេះមកគឺជាគំនិតមួយមានកូនចិត្តនៅក្នុងនឹងរួចស្រេចបង្កប់នៅអត្តន័យបំផ្លាញខ្មែរហើយចុះហេតុអីបានតំបន់ផ្សេងៗមិនក៏យួនមិនធ្វើបែរទៅជាធ្វើតែតំបន់ម្ដងដែលខ្មែររួចស៊ីបានហើយសេដ្ឋកិច្ចខ្មែរក្រមដែលនៅខេត្តឃ្លាំងហ្នឹងមានតែតំបន់ហ្នឹងគេជាសេដ្ឋកិច្ចរុងរឿងធំជាងគេបំផុតនិយាយកន្លែងហ្នឹងហើយដែលគេមើលឃើញធនធានមនុស្សកាលពីពេលហ្នឹងមកគេធ្វើអំពើហ្នឹងមួយដែលឲ្យយើងហ្នឹងបលាយយើងដែលយើងអត់ដឹងខ្លួនអូខេ unequality ណា unequality ហ្នឹងថាអសមភាពអីជាដើមហ្នឹងវិសមភាពអីជាដើមហ្នឹងណាអញ្ចឹងយើងមើលឃើញថាភាពស្មើភាពគ្នាហ្នឹងមានស្អីខ្លះប្រជាប្រដ្ឋខ្មែរយើងបើភាពស្មើភាពគ្នានេះយើងមិនចាំបាច់ធ្វើស្រែចម្ការហើយបែរទៅជាគ្មានកន្លែងលក់ទេបារតថៃបានចង់ជួយប្រជាប្រដ្ឋនឹងឲ្យត្រឹមត្រូវឲ្យបំបត្តិភាពខ្មែរក្រមនឹងមែនណាដើមទុននឹងមិនត្រឹមតែមិនបានជួយខ្មែរក្រមទេខ្មែរក្រមធ្វើបានហើយគេមាននៃទុនរបស់គេមួយចំនួនហ្នឹងមកដើម្បីដល់ពេលស្រ័យស្រូវយើងបានផលគេបន្តថោកអាតម្លៃស្រូវហ្នឹងចោលធ្វើអីធ្វើដើម្បីឲ្យខ្មែរហ្នឹងបោះបង់អាការងារធ្វើស្រ័យហ្នឹងចោលទៅណោះតែហ្នឹងយើងធ្វើរហូតហ្នឹងយើងធ្វើដើម្បីឲ្យផលចំណេញហ្នឹងកើតឡើងសម្រាប់យើងតែចុះបើយើងធ្វើបង្កើនផលិតផលនឹងបានហើយបែរទៅជាលក់មិនចេញបងមើលមានអាមានចិត្តចង់ទៅធ្វើទៀតអាកន្លែងហ្នឹងហើយ unequality វាមិនសមភាពទេវិសមភាពធ្វើយូរទៅប្រជាប្រដ្ឋណាដែលធ្វើស្រែចម្ការកាន់តែលុបអស់អារបស់ត្រង់របស់ខ្លួនបងមានមើលឬសូប្រទេសអូស្ត្រាលីអ្នកស្រែចម្ការអូស្ត្រាលីអ្នកកសិកម្មនៅអូស្ត្រាលីកុំស្មានថាកសិកម្មក្រអាកសិកម្មសឹកតែមានមហាសេដ្ឋីមានទេគេមានទេទាំងអស់អ្នកដែលធ្វើស្រែចម្ការនៅប្រទេសអូស្ត្រាលីគឺជាអ្នកមានណាគ្មានអ្នកក្រទេអ្នកដែលធ្វើរោងចក្រអ្នកដែលធ្វើការងារធម្មតាតែដែលជាអ្នកក្របែរទៅជាស្រុកយើងអាអ្នកធ្វើស្រែទៅជាអ្នកក្រទៅបងមើលវាបន្តុយសាលាពីប្រទេសមួយដែលគេអភិវឌ្ឍសង្គមគេរីកចម្រើនទៅបានប្រទេសអូស្ត្រាលីនេះបើសិនថាមានទីធ្លីអាយ៉ាងនិយាយថាមានអាវាស្រូវស្រែធំធេងចេះមិនដឹងគេបង្កើនបង្កបង្កើនផលដំណាំហ្នឹងបានដល់កម្រិតណាទេប្រទេសគេប្រទេសដែលមិនមានទឹកសោះផងគេនៅតែរកវិធីសាស្ត្រដើម្បីបង្កើនធ្វើយ៉ាងណាឲ្យមានធារាសាស្ត្រហ្នឹងទៅដល់សម្រាប់បង្កបង្កើនផលកសិកម្មហ្នឹងបានរហូតដល់គេអាចធ្វើមានបានហើយដល់ប្រទេសយើងវិញធម្មជាតិហ្នឹងតម្រូវឲ្យយើងធ្វើហើយបានមកដោយធម្មជាតិភ្លៀងលិចភ្លៀងអីតាមរដូវរបស់វាយើងធ្វើទៅនៅមិនបានទៀតហើយយើងគ្មានចំណាយប្រព័ន្ធធារាសាស្ត្រទៅដល់ទឹកដីកម្ពុជាក្រមហ្នឹងដល់ពេលរដូវភ្លៀងមកទៅភ្លៀងហ្នឹងធ្លាក់មកដោយធម្មជាតិតែមានបានទៅចំណាយលុយទៅបើកទឹកទិញស្អីអាណាមកដើម្បីអស់លុយអស់កាំងនៅតែប្រជាប្រដ្ឋនឹងធ្វើមិនចំណេញកន្លែងហ្នឹងហើយដែលរដ្ឋាភិបាលហ្នឹងមិនត្រឹមតែមិនជួយទេមានគោលបំណងហ្នឹងទាត់បំផ្លាញទៀតពេលដែលប្រជាប្រដ្ឋធ្វើបានស្រូវស្រែហើយបំផ្លាញហែមិនឲ្យលុកទិញបានទៀតឃើញទេចំណុចតែខ្ញុំបរិយាយមកហ្មងហ្នឹងគឺថាទី1ផែនដែនមិនហ្នឹងគឺថាគេធ្វើបណ្ដោយខ្មែរហ្នឹងរស់រួចមានជំងឺហ្នឹងទៅពេលអាចងាប់ទី2ទៀតហ្នឹងថា war conflict ហ្នឹងមែនអា war conflict តំណាក់តំណងរឿងនយោបាយពីខាងក្រៅចូលមកធ្វើឲ្យបង្កើតចំនួននៅក្នុងស្រុកប៉ុន្តែអានេះជាអ្នកបង្កើតចំនួននៅក្នុងស្រុកតែម្ដងហៅថារវាងរដ្ឋាភិបាលនិងប្រជាប្រដ្ឋហ្នឹងហើយទី3ខ្លះមិនឆៃមិនត្រឹមតែធម្មជាតិនឹងបង្កើតឲ្យហានិភ័យដល់ប្រជាជនណារដ្ឋាភិបាលនឹងបង្កើតហានិភ័យដល់ប្រជាជនទៀតមិនឲ្យតំបន់និងប្រជាជនអាចធ្វើបានអាទី3ហ្នឹងទី4ហ្នឹងថា unequality ហ្នឹងគឺថាពេលដែលយើងមើលសមាជិកប្រជាប្រដ្ឋហ្នឹងវាទៅជាក្រជាងរដ្ឋាភិបាលទៅវិញមិនបានមិនរដ្ឋាភិបាលហ្នឹងមិនបានបង្កបង្កើននៅវិធីសាស្ត្រណាដើម្បីបង្កើតដល់ផលប្រយោជន៍ទៅឲ្យប្រជាជនហ្នឹងអាចមានបានដើម្បីធំការងារចម្រើនទៅអាចជួយដល់រដ្ឋាភិបាលហ្នឹងរដ្ឋាភិបាលប្រជាជនមានរដ្ឋាភិបាលហ្នឹងសំខាន់ណាស់ហើយបែរទៅជាប្រជាជនហ្នឹងក្រៃក្ររហូតដល់តោកយ៉ាកសឹងតែឥឡូវហ្នឹងដូចរិនលើកឡើងមកអញ្ចឹងថា
អាចជនខ្មែរយើងហ្នឹងវាក្រៃក្រោសិនអស់ 90% បាត់ទៅហើយនៅសល់តែ 10% ទេដែលជាអ្នកកាន់ការប្រតិបត្តិហ្នឹងវាជាអ្នកមានក្រែមហ្នឹងអ្នកក្រទាំងអស់អាហ្នឹងជាចំណុចដែលខ្ញុំលើកឡើង4ចំណុចតែបោះស្រាយទៅតាមហ្នឹងហើយហើយចំណុចដែលខ្ញុំចង់បញ្ជាក់នៅទីនេះទេថាអាកន្លែងតែតួងដល់អាចំណុចទី4 un equality ហ្នឹងវាតែតួងជាមួយនឹងអា marketing everything ការថ្លឹងថ្លែងនៅការដឹកជញ្ជូននៅផលិតផលទាំងឡាយហ្នឹងឃើញទេពេលដែលរដ្ឋាភិបាលហ្នឹងបានប្រជាជនហ្នឹងបង្កបង្កើនផលហ្នឹងរដ្ឋាភិបាលហ្នឹងគួរណាតំណាក់តំណងជាមួយនឹងដូចជាអង្គការមួយចំនួននៅស្រុកខ្មែរគេទទួលបាន EBA ពាក្យថា EBA ហ្នឹងហេតុអីបានគេប្រើពាក្យ EBA everything but arm នៃ everything but arm គេថាប្រទេសមួយចំនួនដែលកំពុងអភិវឌ្ឍហ្នឹងគេឲ្យសិទ្ធក្នុងការងារមិនបង់ពន្ធអ្នកកន្លែងហ្នឹងក៏គេក៏ជាការងាររាប់បញ្ចូលក្នុងការងារដើម្បីធ្វើយ៉ាងណាអភិវឌ្ឍឲ្យប្រទេសនឹងជឿនលឿនទៅបានដែរពីប្រទេសខ្មែរយើងជាដើមបានទទួលបានអា EBA ហ្នឹងដោយសារម៉េចដោយសារគេឃើញថាប្រទេសយើងកំពុងតែងើបពីសង្គ្រាមហើយកំពុងចាប់ដើមអភិវឌ្ឍថ្មីថ្មីចឹងទេប្រទេសមួយចំនួនដែលជាប្រទេសមួយដែលគេមានលុយគ្រប់គ្រាន់ជាប្រទេសអ្នកមានហ្នឹងហើយគេបើកសិទ្ធឲ្យខ្មែរយើងមិនទទួលមិនចាំបាច់ទៅបង់លុយហ្នឹងទេអនុគ្រោះពន្ធអនុគ្រោះពន្ធហ្នឹងលើកលែងតែអាវុធទេបានគេយកពន្ធគេមិនឲ្យចូលក្រៅពីអាវុធស្អីក៏បានដែរអញ្ចឹងបានគេដាក់ពាក្យមួយថាកាត់តា EBA ហ្នឹង everything but arm អ្វីអ្វីទាំងអស់ហ្នឹងគឺបានទាំងអស់លើកលែងតែកំភ្លើងអាវុធដែលគេយកពន្ធក្រៅពីហ្នឹងគេមិនយកពន្ធទាំងអស់ហ្នឹងជាចំណុចហ្នឹងរដ្ឋាភិបាលវៀតណាមហ្នឹងគួរតែកំណត់តម្រងយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងអាចទទួលបានផលហ្នឹងទេអាចទទួលបានផលហ្នឹងហើយផលហ្នឹងជឿជាក់ថាពេលដែលរដ្ឋាភិបាលហ្នឹងទៅតំណាក់តំណងប្រទេសយើងកំពុងតែអភិវឌ្ឍការជំនួយតាំងពីបរទេសទៅទៀតមានន័យថាប្រជាពលរដ្ឋហ្នឹងបានកំណើនសេដ្ឋកិច្ចហ្នឹងអាស្រ័យដោយការនាំចេញមិនបង់ពន្ធហ្នឹងទៀតហើយប្រជាពលរដ្ឋហ្នឹងបានផលផងរដ្ឋាភិបាលហ្នឹងក៏បានផលអំពីប្រយោជន៍ដែលប្រជាពលរដ្ឋហ្នឹងបង្កបង្កើនផលហ្នឹងដែរក៏ប៉ុន្តែបើទៅទៅវិញច្បាប់ទាំងអស់ហ្នឹងគ្មានអ្នកណាម្នាក់នៅប្រទេសវៀតណាមហ្នឹងអាចបំភ្លឺយើងទេគ្មានទេសូម្បីតែ WTO ហ្នឹងគេឲ្យទៅប្រទេសវៀតណាមហើយណាដើម្បីនាំចេញការមិនបាច់បង់ពន្ធច្រើនប្រជាជនគ្មានយល់ទេប្រជាជនសូម្បីតែសួរមើលថាឥឡូវពួកខ្ញុំនិយាយពួកខ្ញុំបរិយាយនៅទីនេះអញ្ចឹងសួរប្រជាជនខ្មែរយើងនៅទឹកដីកម្ពុជាក្រមរួមទាំងជនជាតិវៀតណាមមួយចំនួនទៀតសួរយកដឹងអំពីច្បាប់ហ្នឹងថាគ្មានទេអញ្ចឹងច្បាប់ទាំងអស់នេះសំខាន់ណាពេលដែលយើងនិយាយមកដល់ចំណុចទាំង4ដែលរាយរាប់ខាងលើនឹងតែតួជាមួយនឹងការនាំជីងនាំចូលដើម្បីកាត់បន្ថយនៅភាពក្រៃក្រោកាត់បន្ថយនៅភាពអត់ឃ្លានហ្នឹងវាមិនមែនជាពាក្យនិយាយពាក្យថាក្រៃក្រោអត់ឃ្លានតែប៉ុណ្្នឹងឯងចប់ទេវាតែកិនជាមួយនឹងការសហកិច្ចសហប្រតិបត្តិការរវាងបរទេសខាងក្រៅហើយនឹងរដ្ឋាភិបាលខាងក្នុងទៀតបើរដ្ឋាភិបាលខាងក្នុងហ្នឹងមិនពុករលួយមិនបង្កើតភាពអវិជ្ជមានច្រើនទេប្រជាជននឹងកើនឡើងទៅតាមហ្នឹងឯងពួកជំនួយហ្នឹងបានទៅពីបរទេសទៅតៃតៃគ្មានបានបងពួនបងអីឲ្យគេរហូតដល់គេឲ្យថែមទៀតនោះហើយជាចំណុចមួយដែលមើលឃើញថាប្រជាប្រដ្ឋយើងនៅមានអសមត្ថភាពមួយចំនួនដែលតែកទួងជាមួយនឹងការសើចរួចនៅច្បាប់មួយចំនួនដែលតែកទួងជាមួយនឹងការមិនអភិវឌ្ឍប្រកបដោយចីរភាពអូខេ